បាទសូមគោរពជម្រាបជូនដល់បងប្អូនដែលណាត់ជាបាទសិស្សទាំងអស់នេះគឺជាសៀវភៅភាសាខ្មែរលេខទី2ដែលបង្រៀននៅសាលាភាសានិងកម្រិតជាយើងខ្ញុំនៅសាលានេះខ្ញុំមានបង្រៀនភាសាខ្មែរនិងកម្រិតជានិងភាសាចិនអង់គ្លេសគ្រប់កម្រិតណាស់ឃើញថាសិស្សមួយចំនួនមានការលំបាកក្នុងការរៀនភាសាខ្មែរ សាលាយើងខ្ញុំបានរៀបចំចងក្រងជាសុភោនីឡើងដើម្បីជួយបំពន់ឲ្យគាត់អាចអាននិងសរសេរភាសាខ្មែរបាននៅក្នុងសុភោនេះគឺមានរួមមានផ្នែកសំខាន់ដូចជាទី1នេះគឺជញ្ជនៈផ្សំស្រៈបាទគឺជញ្ជនៈគឺមាន 33 តួដែលចែកចេញជាពួកអនិងពួកអ បង្រៀនអសិស្សស្គាល់តើជញ្ជនៈមួយណាគឺជាជញ្ជនៈពួកអហើយជញ្ជនៈមួយណាគឺជាជញ្ជនៈពួកអដោយលក្ខណៈសម្គាល់នៅក្នុងនេះគឺពណ៌ក្រហមនេះគឺជាជញ្ជនៈពួកអផ្នែកទី2មានន័យថាបង្រៀនឲ្យពួកគាត់ស្គាល់អ្វីទៅជាសញ្ញាមូសិកត្វ័នឬសញ្ញាធ្មេញកណ្ដាលនិងសញ្ញាត្រីស័ព្ទឬសក់ក នៅក្នុងភាសាខ្មែរយើងគឺជញ្ជនៈងនេះគឺសម្រាប់ពីងញសម្រាប់ពីញបសម្រាប់ពីបមសម្រាប់ពីមយសម្រាប់ពីយរសម្រាប់ពីរវសម្រាប់ពីវគឺនៅក្នុងភាសាខ្មែរយើងគឺជញ្ជនៈហ្នឹងគឺយើងហៅថាប្រើសញ្ញាមូសិកត្វ័នឬក៏សញ្ញាធ្មេញកណ្ដាលគេហៅថាសម្រាប់ពីនោះ នេះគឺជញ្ជនៈបសហអនេះយើងសម្រាប់ទៅគឺមានន័យថាបត្រីស័ព្ទបសត្រីស័ព្ទសហត្រីស័ព្ទហអត្រីស័ព្ទអវិញ្ញាណនៅពេលណាយើងប្រើត្រីស័ព្ទឬក៏សញ្ញាសកនេះគឺជញ្ជនៈហ្នឹងគឺប្លូទៅជាពួកចំណែកឯជញ្ជនៈខាងលើ ដែលយើងប្រើសញ្ញាមូសិកត្វ័នឬសញ្ញាធ្មេញកណ្ដាលនេះគឺរីកងនេះគឺពួកអយើងសម្រាប់ទៅគឺទៅជាពួកអវិញញគឺពួកអនៅពេលយើងសម្រាប់ពីនេះគឺទៅជាពួកបាទគឺជាពួកអវិញបនេះគឺពួកអហើយស្រាប់ហើយមគឺពួកអនៅពេលណាយើងសម្រាប់ឬក៏ប្រើសញ្ញាធ្មេញកណ្ដាលនេះគឺវាទៅជាពួកអវិញយពួកអ យើងប្រើសម្រាប់ពីឬក៏សញ្ញាធ្មេញកណ្ដាលនេះគឺវាទៅជាពួករគឺពួកអនៅពេលណាយើងប្រើសញ្ញាសម្រាប់ពីនេះវាទៅជាពួកអវគឺពួកអនៅពេលណាយើងប្រើសញ្ញាធ្មេញកណ្ដាលឬថាមូសិកត្វ័ននេះគឺដូរទៅជាពួកអវិញនៅក្នុងផ្នែកទី3មានន័យថាជញ្ជនៈប្រកប ចឹងនៅក្នុងភាសាខ្មែរយើងតួប្រកបនៃជញ្ជនៈហ្នឹងគឺមាន 20 តួមានកខគគចចតថតបបសនណងញមយរលវចំណាំថាជញ្ជនៈពណ៌ក្រហមហ្នឹងគឺជាជញ្ជនៈពួកអហើយជញ្ជនៈទាំង 20 តួនេះគឺមានតួនាទីយ៉ាងសកម្មក្នុងការប្រកប នៅក្នុងការប្រើប្រាស់ភាសាខ្មែរយើងផ្នែកទី4មានន័យថាស្រៈពេញតួនៅក្នុងភាសាខ្មែរគឺស្រៈពេញតួមាន 15 តួបាទដូចបានបង្ហាញនៅក្នុងនេះមានន័យថាអអេអៃអូអូរឺឬលឺអែអៃអោអោបាទចឹងមាន 15 តួ ផ្នែកទី5មានជញ្ជនៈផ្ញើជើងចឹងនៅក្នុងភាសាខ្មែរជញ្ជនៈផ្ញើជើងមានដូចបានបង្ហាញនៅក្នុងនេះដែលសិស្សមួយចំនួនគាត់មានការពិបាកក្នុងការប្រកបផ្ញើជើងហ្នឹងផ្នែកទី6ជាងនំរួតចឹងគឺវាសំខាន់ណាស់នៅក្នុងការប្រកបអ្វីទៅគឺផ្ញើជើងសម្គាល់បែបណាថាផ្ញើជើង
chuyện như nè bạn ná dân dùng qua thai chiên lòng ruột dân thua sau môi chùm luôn còn miền cao bị bạc không cả án bạc có phải xa khỏi dân hôm nay thì bạn bí nó không dự phố những cư ca án ở tập bọt khẩy nó không dự phố những cư bàn bằng hai dạng cho bác hôm nay chàng bạn bí bí tìm mùi mỏ hốt đọc lại thì bạn bí năng sân khâm tha đọc bê nà đã sợ tình ọc nế bàn riêng dự phố ní cứ bà gọt chìa chế án nâng giọt xê mùi rồi kỳ rồi bà xùm ở cuốn để bàn tạm đàn video tăng bị đám rô đã chọc xùm chùm riêng.